បាទថ្ងៃនេះគឺចេញទៅលើកទ្រូកាសធាតុវារោគភ្លៀងឥឡូវត្រីវាឡើងចុះច្រើនណាស់បងប្អូនឥឡូវដើរចិត្តដល់មេឃក្តៅបិចញើសហាមចង់ដឹងចាំមើលខ្ញុំលើកទ្រូបានអត់តើទៅតាមដានទាំងអស់គ្នាឥឡូវចិត្តដើរដល់ទ្រូនេះដល់លើកមើលរៀងអ្នកលើកទ្រូគូតល្ងទឹកហូរខ្លាំងលំលិចទ្រូចូលអត់ទេតែជាចូលព្រោះឲ្យមានជាភ្លៀងធ្ងន់អាបានក្រែបក្រាំពេញពី ច្រើនអស់ វាឲ្យមើលយ៉ាកន្លះឡើងប៉ុណ្ណេះចាក់ដាក់ឡើងត្រីច្រើនណាស់បងប្អូនឆ្នាំនេះមួយមុខមួយមុខទឹកស្រិតត្រីហើយមុខបាក់ធំធំនេះត្រីអូទីផ្សាច់បិទដាក់ទូត្រឹមបានបានប៉ុណ្ណេះទឹកឆ្នាំនេះធំជំងឺខ្ញុំយកកាមេរ៉ាទៅដាក់ឲ្យចិត្តឡើង4ត្រី ចិត្តឡើង កັບមើលវាឃើញត្រីត្រីច្រើនអត់នេះសតុំ7ក្រាញ់ស្រស់ស្រស់ណាស់ ស្រស់ល្អ កន្លះឡើងបាទបងប្អូនមានតែប៉ុណ្ណេះឯងបងប្អូនជួយចុច follow